cây. Địch mình ta đứng trên tư cầm. Bạn cả Super Free miễn chỉ score 100% tại mét chứng minh chung nộp app có ai không công lang bàn. ខ្ញុំក៏សូមអរគុណសម្រាប់ការមើលថែភារាកន្លងមកលោកវ៉ាន់ឌីខ្ញុំមិនដណ្ដើមលោកទេតែខ្ញុំចង់រំលឹកលោកថាទោះបីក្នុងចិត្តភារាលោកជាជីវិតនាងក៏ដោយតែបើលោកមិនរក្សាតម្លៃលោកចំពោះនាងទេលោកនឹងអាចបាត់បង់នាងជាមិនខានអរគុណច្រើនណាស់ជប៉ុនអញ្ចឹងខ្ញុំលីសិនហើយសូមឲ្យលោកនឹងភារៈមានសុភមង្គលដល់ល្អសូមលោកធ្វើដំណើរប្រកបដោយសុវត្ថិភាពណាស់បាទភារៈពេលនេះបងទទួលស្គាល់ហើយថាអូនពិតជាមិនបានក្បត់បងមែនបងនៅត្រអូនភ្លាមអឡូប្រឡងចូលល្ងីនេះទំនេរទេអត់បាត់ទំនេរបាទខ្ញុំសុំពឹងលពូរឿងមួយណាសុំលពូជួយណាត់ភារាខ្ញុំតិចមកអូបាទបាទអ្នកប្រុសខ្ញុំអាចទៅជាមួយបានបាទបាទអញ្ចឹងល្ងាចនេះខ្ញុំនឹងទៅជួបលពូណោះហើយអញ្ចឹងពូចាំណាបាទពូភារាឈប់សិនភារាអបអរសុំទោសណាបងពិតជាសុំទោសអូនពិតមែនកន្លងមកគឺបងបានធ្វើខុសធ្ងន់ណាអូនឈប់ប្រកាន់ខឹងបងទៀតទៅភារាបងនឹងថាបងខុសហើយរឿងកន្លងមកអបអរសុំទោសបងដឹងថាអូនក៏ស្រឡាញ់បងអូននឹកបងហើយក៏ចង់នៅក្បែរបងដែរគ្រាន់តែកំហុសរបស់បងនេះគឺវាធ្ងន់ធ្ងរពេកគ្រាន់តែអូនមិនទាន់លើកលែងឲ្យបងបានប៉ុណ្ណោះបងដឹងថាបងខុសហើយប៉ុន្តែយ៉ាងណាយើងក៏ធ្លាប់ជាប្តីប្រពន្ធនឹងគ្នាយើងក៏ធ្លាប់ត្រូវរើគ្នាដែរហើយយើងក៏ធ្លាប់ឆ្លោះគ្នាលើកនេះបងសូមឲ្យអូនលើកលែងទោសឲ្យបងម្ដងផងទៅបានទេភារាអូនយំអូនព្រមលើកលែងទោសបងហើយមែនទេភារាបងទៅវិញចាភារាហេតុអីបានជាអូននៅតែមានះបែបនេះអូនមើលចុះនេះសំបីតែប្រឡងក៏គាត់ធ្វើជាសាក់សីឲ្យបងបានដែរពិតមែនហើយលោកស្រីព្រមត្រូវរើជាមួយនឹងលោកប្រុសវិញទៅ
ហេតុអីក៏អូននៅស្ងៀមភីរ៉ាអូននិយាយអ្វីខ្លះទៅបានទេអូននៅស្ងៀមបែបនេះបងពិតជាពិបាកចិត្តណាស់ភីរ៉ាអូននិយាយអ្វីខ្លះទៅភីរ៉ាអូនកុំនៅស្ងៀមអីណាខ្ញុំនិយាយហាញ់តែថាឲ្យលោកទៅវិញចាស់លោកកៃដេកមនុស្សប្រុសម្នាក់ដែលឈរនៅចំពោះមុខអូននេះគេមិនធន់ធ្ងន់ទេគឺគេមិនធន់ធ្ងន់ឡើយទេ